ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ12ខែកក្ដដឆ្នាំមកម៉ែសប្បសៈពុទ្ធសករាជ2005រហូតដល់ឆ្នាំមិញត្រូវនឹងថ្ងៃទី7ខែធ្នូគ្រិស្តសករាជ2015ដល់ សភាអាមេរិកចម្រាញ់ឲ្យលោកហ៊ុនសែនឈប់ធ្វើទុកបុកម្នេញលោកសំរាំងស៊ីលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រអសិសរ័យតេតតងទៅនឹងការចោទប្រកាន់ពីសំណាក់គណៈបកកណ្ដាលអំណាចមកលើលោកសំរាំងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងឲ្យដឹងថាសភាសហរដ្ឋអាមេរិកចម្រាញ់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់នៅរាល់ការធ្វើទុកបុកម្នេញលើលោកសំរាំងស៊ី ប្រធានគណៈបក្សសង្គ្រោះជាតិនឹងត្រូវប្រកល់សមាជិកភាពដំណើររះទៅឲ្យលោកសំរាំងស៊ីវិញការទទួលនេះធ្វើឡើងនៅក្នុងលិខិតមួយច្បាប់ដែលសភាសហរដ្ឋអាមេរិកបានផ្ញើទៅកាន់លោកហ៊ុនសែនកាលពីថ្ងៃទី3ខែធ្នូបន្ទាប់ពីស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជានិងក្រសួងការបរទេសសហរដ្ឋអាមេរិកពេលនេះដល់វេនសភាសហរដ្ឋអាមេរិកវិញម្ដងដែលបានបញ្ចេញប្រតិកម្មចំពោះការធ្វើបាបទៅលើបកប្រឆាំងដោយរដ្ឋាភិបាលដឹក
នសែនសភាសហរដ្ឋអាមេរិកបានស្នើឲ្យនាយករដ្ឋមន្ត្រីកាន់អំណាច3ទសវត្សរ៍រូបនេះបញ្ឈប់នឹងការធ្វើបាបនិងធ្វើទុកបុកម្នេញទៅលើអ្នកនយោបាយបកប្រឆាំងពិសេសត្រូវលុបចោលដោយការតាមចាប់ខ្លួនលោកសំរាំងស៊ីហើយប្រកល់សមាជិកភាពជាតំណារីឲ្យលោកសំរាំងស៊ីវិញរដ្ឋាភិបាលកម្ពុជាក៏ត្រូវបញ្ចប់ការប្រព្រឹត្តរាល់ទម្រង់ហិង្សានយោបាយលើបកប្រឆាំងនិងបង្កើតបរិយាកាសល្អប្រសើរដើម្បីធ្វើឲ្យប្រជាធិបតេយ្យរីកលូតលាស់នៅកម្ពុជាសហភាពសហរដ្ឋអាមេរិកបញ្ជាក់ប្រាប់លោកហ៊ុនសែនដែរថាពួកគេបានខកចិត្តម្ដងរួចហើយចំពោះភាពមិនប្រក្រតីនានាដែលបានកើតឡើងក្នុងពេលបោះឆ្នោតកាលពីឆ្នាំ2013ប៉ុន្តែបញ្ហានេះបានធូរស្រាលទៅវិញនៅពេលដែលគណៈបក្សសង្គ្រោះជាតិប្រំដៅចូលសភាក្រោយការចរចាត្រូវរើគ្នាជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាប៉ុន្តែពួកគេថាស្ថានភាពមួយរយៈពេលចុងក្រោយនេះដែលក្នុងនោះរួមមានទាំងការបង្កើតច្បាប់គ្រប់គ្រងអង្គការមិនមែនរដ្ឋាភិបាលនិងការវាប្រហារទៅដំណារាបកប្រឆាំងជាដើមបានធ្វើឲ្យលំហប្រជាធិបតេយ្យនៅកម្ពុជារួមតូចនិងប៉ះពាល់ដល់សកម្មភាពបំពេញការងាររបស់អង្គការសង្គមស៊ីវិលនិងបកប្រឆាំងសភាសហរដ្ឋអាមេរិកថ្លែងថាសកម្មភាពទាំងអស់នេះកំពុងធ្វើឲ្យរាំងស្ទះដល់ការអភិវឌ្ឍស្ថាប័នប្រជាធិបតេយ្យនៅកម្ពុជាហើយវាក៏ធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់កម្ពុជានៅលើឆាកអន្តរជាតិនិងដល់កិច្ចប្រឹងប្រែងដើម្បីរឹតចំណងឲ្យកាន់តែរឹងមាំរវាងកម្ពុជានិងសហរដ្ឋអាមេរិកផងដែរសភាសហរដ្ឋអាមេរិកបញ្ជាក់ថាសម្លេងរបស់ពលរដ្ឋកម្ពុជាគួរត្រូវបានរដ្ឋាភិបាលយកចិត្តទុកដាក់ស្ដាប់និងគួរត្រូវបានស្វាគមន៍ឲ្យចូលរួមក្នុងការពិភាក្សាជាចំហកាលពីថ្ងៃទី16ខែវិច្ឆិកាស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ទទូចឲ្យរដ្ឋសភាកម្ពុជាប្រគល់សមាជិកភាពសភាឲ្យលោកសំរាំងស៊ីឡើងវិញចំណែកអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Mark Turner កាលពីថ្ងៃទី13វិច្ឆិកាក៏បានទទូចឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលបទចោទប្រកាន់លោកសំរាំងស៊ីរហូតមកទល់ពេលនេះលោកសំរាំងស៊ីកំពុងទទួលរងនៅការចោទប្រកាន់ចំនួន3ករណីគឺករណីបរិហាកេរ្តិ៍លោកហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសករណីចូលរួមក្លែងបន្លំឯកសារសាធារណៈនៅលើបណ្ដាញសង្គម Facebook ជាមួយនឹងលោកហុងសុហួរសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីនិងករណីបរិហាកេរ្តិ៍ដែលលោកហេងសំរិនប្រធានរដ្ឋសភានិងជាប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជាដែលបានកាលពីថ្ងៃទី1ខែធ្នូពាក់ព័ន្ធទៅនឹងការបង្ហោះឯកសាររបស់លោកសំរងស៊ីដែលថារបបគ្រប់គ្រងរបស់លោកហេងសំរិនបានកាត់ទោសសម្ដេចព្រះនរោត្តមសីហនុដោយសារតែចាត់ទុកព្រះអង្គថាជាជនក្បត់ជាតិយ៉ាងណាក៏ដោយចាប់តាំងពីតុលាការចេញដីកាតាមចាប់ខ្លួនលោកសំរងស៊ីកាលពីថ្ងៃទី13ខែវិច្ឆិកាមកសាររីគុណលើរដ្ឋាភិបាលកម្ពុជាបានធ្លាក់មកជាបន្តបន្ទាប់ក្នុងនោះមានទាំងលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិអ្នកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាសមាជិកប្រសិទ្ធិអូស្ត្រាលីសភាសហភាពអឺរ៉ុបព្រមទាំងអង្គការការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិសភាសហភាពអឺរ៉ុបក៏បានគម្រាមលុបចោលចំនួនប្រមាណ410លានដុល្លារដែលក្រុងផ្ដល់ឲ្យកម្ពុជាពីឆ្នាំ2014ដល់ឆ្នាំ2020ផងដែរបើបកកាន់អំណាចនៅតែបន្តធ្វើទុកបុកម្នេញលើបកប្រឆាំងបកប្រឆាំងរងចាំការអនុញ្ញាតពីក្រសួងដើម្បីដំណើរការទូរទស្សន៍របស់ខ្លួនលោកអ្នកនាងជាទីមេត្រី
នាងមកអែព័ត៌មានតកតងនឹងដំណើរការទូរទស្សន៍ព្រះអាទិត្យត្រូវបានគេហៅទំព័រថ្មីថ្មីបានលើកឡើងឲ្យដឹងថាគណៈបកសង្គ្រោះជាតិបានទិញដីមួយកន្លែងនៅក្នុងរាជធានីភ្នំពេញបានហើយដើម្បីដំណើរការស្ថានីយ៍ទូរទស្សន៍ព្រះអាទិត្យអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានប្រាប់សារព័ត៌មានថ្មីថ្មីថា គណៈបកលោកនៅរងចាំការអនុញ្ញាតចុងក្រោយពីក្រសួងព័ត៌មាននិងក្រសួងដែនដីនគរូបនីយកម្មដើម្បីអាចចាប់ផ្ដើមដំណើរការទូរទស្សន៍នេះតែម្ដងទីតាំងស្ថានីយ៍ទូរទស្សន៍ព្រះអាទិត្យដែលនឹងក្លាយជាទូរទស្សន៍ទី1គ្រប់គ្រងគោលនយោបាយគណៈបកប្រឆាំងនៅកម្ពុជានោះនឹងមានទីតាំងនៅក្នុងរាជធានីភ្នំពេញពលគឺមិនមែននៅក្នុងខេត្តកណ្ដាលដោយមន្ត្រីនៃគណៈបកសង្គ្រោះជាតិធ្លាប់បានបញ្ជាក់ប្រាប់សារព័ត៌មាននៅក្នុងពេលក
លោកយឹមសវណ្ណបានបដិសេធការផ្ដល់ព័ត៌មានលម្អិតអំពីទីតាំងពិតប្រាកដនៅស្ថានីយ៍ទូរទស្សន៍ព្រះអាទិត្យនេះលោកយឹមសវណ្ណបានបញ្ជាក់ប្រាប់សារព័ត៌មានថ្មីៗយ៉ាងដូចនេះថាឥឡូវនេះយើងទិញបានហើយគឺនៅភ្នំពេញទីតាំងនោះមានទំហំជាង 1000 ម៉ែត្រក្រឡាមានទីតាំងពិតប្រាកដហើយមែនប៉ុន្តែបើតាមអ្នកនាំពាក្យដដែលនេះគេនៅមិនទាន់អាចចាប់ផ្ដើមដំណើរការទូរទស្សន៍ព្រះអាទិត្យបានឡើយទេ គណៈបក្សសង្គ្រោះជាតិនៅរងចាំសេចក្តីសម្រេចរបស់ក្រសួងព័ត៌មានសម្រាប់អាជ្ញាប័ណ្ណនិងក្រសួងដែនដីនគររូបនីយកម្មទៀតសម្រាប់ការសាងសង់បង្គោលអង្គតែនឲ្យតែក្រសួងសម្រេចតាមសំណើរបស់យើងពេលណាយើងនឹងចាប់ផ្ដើមដំណើរការទូរទស្សន៍នៅពេលនោះភ្លាមនេះជាការបញ្ជាក់បន្ថែមរបស់មន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិដែលបដិសេធមិនព្រមនិយាយអំពីទំហំទឹកប្រាក់ដែលត្រូវបានចំណាយសម្រាប់ការទិញទីតាំងស្ថានីយ៍
ដែលបានបញ្ចប់ការសិក្សានៅសាលាវិជ្ជាជីវៈនៅខែមិថុនាឆ្នាំ2018រហូតមកដល់ពេលនេះគណៈបកប្រមូលថវិកាបានប្រមាណជាចិត្តសមុនដុល្លារហើយតាមគម្រោងគណៈបកត្រូវការថវិកាប្រមាណជាមួយលានដុល្លារកន្លះទៅ3លានដុល្លារដើម្បីដំណើរការទូរទស្សន៍របស់ខ្លួន អង្គការលីកាដូសម្រាប់អភិរក្សទិវាសិទ្ធិមនុស្សអន្តរជាតិនៅពន្ធនាគារជាលើកដំបូងដោយមានការរដ្ឋបတ်ពីរដ្ឋាភិបាលបើយោងតាមគេហទំព័រ គេហទំព័រវិទ្យុវិយោដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍របស់អង្គការលីកាដូផ្សព្វផ្សាយនេះថ្ងៃអាទិត្យទី6ខែធ្នូបានឲ្យដឹងថាប្រព័ន្ធគ្រប់គ្រងពន្ធនាគារនៅកម្ពុជានៅតែមិនទាន់អាចដោះស្រាយបញ្ហាបានច្រើនដែលក្នុងនោះរួមមានទាំងការធ្វើទុកបុកម្នេញការរើសអើងការកេងប្រវ័ញ្ចនិងអំពើបង់ប្រាក់ក្រៅច្បាប់ជាដើមសម្រាប់ជនជាប់ឃុំជាច្រើនត្រូវបានតម្រូវឲ្យបង់ប្រាក់កាសដើម្បីទទួលបានលក្ខខ
ពន្លឺថ្ងៃនឹងការយកខ្សោតអាកាសប្រចាំថ្ងៃជាដើមចំនួនជនជាប់ឃុំបណ្ដោះអាសន្នរងចាំសាវនាការនៅមានកម្រិតខ្ពស់នៅឡើយជាពិសេសក្នុងចំណោមស្ត្រីនិងអនិតិជននិងរួមមានករណីជាច្រើនដែលឃុំឃ្លួងខនីតិវិធីនិងដែលកំពុងរងចាំសាវនាការនៅសាលាឧទ្ធរយ៉ាងយូរសេចក្តីថ្លែងការណ៍ដដែលបានឲ្យដឹងទៀតថាក្នុងអំឡុងពេល 20 ឆ្នាំចុងក្រោយនេះជារៀងរាល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូអង្គការលីកាដូតែងតែមានការចែកជូនកញ្ចប់អាហារឧបត្ថម្ភតិចតួចដល់ជនជាប់ឃុំទាំងអស់រួមទាំងកម្មវិធីកំសាន្តសប្បាយផ្សេងៗដូចជាការលេងល្បែងកំសាន្តការរាំរបាំប្រពៃណីនិងកម្មវិធីសម្ដែងសប្បាយផ្សេងៗទៀតដោយមានការចូលរួមពីជនជាប់ឃុំទាំងនោះអមដោយសារស្ដីពីមូលដ្ឋានសិទ្ធិមនុស្សជាសកលសំខាន់ៗផងដែរ ប៉ុន្តែដែលឡែកសម្រាប់ឆ្នាំនេះដោយមានការដាក់លក្ខខណ្ឌមានតឹងតែងពេកធ្វើឲ្យការប្រារព្ធពិធីខ្លាចជាគ្មានអត្ថន័យគ្រប់គ្រាន់ឡើយលើពីនោះទៀតជនជាប់ឃុំទាំងនោះមិនត្រូវបានអនុញ្ញាតឲ្យចូលរួមកម្មវិធីយ៉ាងសំខាន់ដ៏មានអត្ថន័យដោយប្រជាពលរដ្ឋកម្ពុជាទៅឡើយហើយនេះក៏ជាលើកទី2ហើយដែរសម្រាប់ឆ្នាំ2015នេះដែលអង្គការលីកាដូត្រូវបានបង្ខំចិត្តផ្អាកសកម្មភាពទាំងអស់នោះកាលពីខែមីនា អង្គការលីកាដូបានផ្អាកសកម្មភាពប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិដែលជាលើកដំបូងក្នុងរយៈពេល15ឆ្នាំនេះដែលសារតែមានលក្ខណ្ឌរដ្ឋបិទតឹងតែងទៅលើសកម្មភាពកំសាន្តសប្បាយផ្សេងៗនិងការមិនអនុញ្ញាតឲ្យអង្គការលីកាដូបាននាំយកកញ្ចប់អាហារឧបត្ថម្ភទាំងនោះចែកដល់ជនជាប់ឃុំដោយផ្ទាល់នោះទេបន្ទាប់ពីនោះមកអង្គការលីកាដូយកឃើញថាការរដ្ឋបិទលើទិវាសិទ្ធិនារីអន្តរជាតិនោះគ្រាន់តែជាការរដ្ឋបិទបណ្ដោះអាសន្នប
สำหรับประดุบทีวีสัตว์กบมาอันตรายจิตการปิดไงตีมวยมีทนะชนะปีปอดอัปรัมหรือลอย
ស្ថិតនៅក្រោមការហាមឃាត់គ្រប់ទម្រង់សកម្មភាពនៅក្នុងពន្ធនាគារហាក់ដូចជាគ្មានការធានាឲ្យជាក់លាក់ណាមួយថាជនជាប់ឃុំទាំងអស់នោះអាចមានពេលចេញពីបន្ទប់ឃុំឃាំងឲ្យបានគ្រប់គ្រាន់នោះទេដែលទាំងនោះគឺជាសកម្មភាពដ៏មានតម្លៃសម្រាប់ពួកគេលើពីនោះទៀតការមិនអនុញ្ញាតឲ្យអង្គការលីកាដូបានចាយជូនសម្ភារៈទាំងនោះដោយផ្ទាល់ គឺជាការដែលធ្វើឲ្យអង្គការលីកាដូមិនអាចធានាថាជនជាប់ឃុំទាំងនោះអាចបានទទួលកញ្ចប់សម្ភារៈគ្រប់គ្រប់គ្នាឬទេសេចក្តីថ្លែងការណ៍បានបញ្ជាក់ទៀតថាមិនមានហេតុផលណាមួយត្រូវបានពន្យល់ឲ្យបានច្បាស់លាស់ពីការហាមឃាត់ទាំងនោះនៅឡើយទេអ្នកនាងណាលីពីលោកនាយិកាអង្គការសម្ព័ន្ធខ្មែរជំរឿននឹងការពារសិទ្ធិមនុស្សលីកាដូបានមានប្រសាសន៍ថាការរឹតបន្តឹងទាំងនោះបានបង្ហាញឲ្យឃើញយ៉ាងច្បាស់អំពីស្ថានភាពអវិជ្ជមានរប
ដែលត្រូវតែអនុវត្តនីតិវិធីថ្មីៗនេះដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងដែលនេះធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំ
រដ្ឋាភិបាលអាចនឹងធ្វើការគៀបសង្កត់ជាជាងជួយដល់សង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជា ការស្រាវជ្រាវបង្ហាញថាប្រទេសកម្ពុជាគ្មានសេរីភាពសារព័ត៌មាន លោកអ្នកនាងជាទីមេត្រី ក្រឡេកមកឯព័ត៌មានមួយទៀតពីគេហទំព័រវិទ្យុវិយោបានបង្ហាញឲ្យដឹងតាមរយៈអង្គការឃ្លាំមើលសិទ្ធិសេរីភាពសារព័ត៌មានពិភពលោក Freedom House ឆ្នាំ 2015 បានចេញរបាយការណ៍មួយសិក្សាទៅលើប្រទេសចំនួន 195 នៅក្នុងពិភពលោករួមទាំងប្រទេសកម្ពុជាផ្ដោតលើផ្នែកសំខាន់ៗចំនួន 3 រួមមានសិទ្ធិសេរីភាពនយោបាយនិងសេរីភាពផ្នែកពលរដ្ឋដោយដាក់ចំណាត់ថ្នាក់ពី 1 រហូតដល់ 7 មានន័យថា លេខ 1 ល្អបំផុតឬមានសេរីភាពពេញលេញចំណែកលេខ 7 គឺអាក្រក់បំផុតឬគ្មានសេរីភាពតតែសោះ សម្រាប់ប្រទេសកម្ពុជាចំពោះផ្នែកសិទ្ធិសេរីភាពសេរីភាពនយោបាយនិងសេរីភាពផ្នែកពលរដ្ឋ ពីលំដាប់លេខ 5 ទៅដល់លេខ 6 មានន័យថា ជាប្រទេសគ្មានសេរីភាព របាយការណ៍នេះត្រូវបានផ្សព្វផ្សាយនៅក្នុងសិក្ខាសាលាមួយរៀបចំដោយអង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់ ACT នាព្រឹកថ្ងៃអាទិត្យទី 6 ខែវិច្ឆិកាឆ្នាំ 2015 នៅភោជនីយដ្ឋានទន្លេបាសាក់មួយរាជធានីភ្នំពេញ គេហទំព័រវិទ្យុវិយោដដានេះបានបន្ថែមឲ្យដឹងទៀតតាមរយៈរបាយការណ៍នៅក្នុងឆ្នាំ 2015 របស់អង្គការ Freedom House បានចាត់ចំណាត់ថ្នាក់សេរីភាពសារព័ត៌មាននៃប្រទេសកម្ពុជានៅក្នុងឆ្នាំ 2014 ស្ថិតនៅក្នុងលេខចំនួន 154 ដែលមានពិន្ទុ 69 នៅក្នុងចំណោមប្រទេសចំនួន 199 លើពិភពលោក នៅក្នុងឆ្នាំ 2013 សេរីភាពសារព័ត៌មានរបស់ប្រទេសកម្ពុជាចូលលំដាប់ថ្នាក់លេខ 147 ដែលមានលំដាប់ពិន្ទុចំនួន 66 នៅក្នុងចំណោមប្រទេសចំនួន 197 នៅលើពិភពលោក ចាប់តាំងពីឆ្នាំ 2013 រហូតមកដល់ឆ្នាំ 2015 វិស័យសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាពុំសូវមានការគោរពលើសេរីភាពសារព៣មាននិងសេរីភាពផ្សព្វផ្សាយនោះទេ ជាក់ស្ដែងបញ្ហាដែលកើតមាននៅក្នុងឆ្នាំ2013គឺមានការហាមមិនអោយវិទ្យុអាស៊ីសេរីផ្សាយព័ត៌មានទាក់ទងនឹងបញ្ហាព្រំដែនខ្មែរថៃនៅអំឡុងខែឧសភានិងខែមិថុនាក្រសួងព័ត៌មានបានហាមមិនអោយស្ថានីយ៍វិទ្យុ FM នៅក្នុងស្រុកធ្វើការផ្សាយបន្តពីវិទ្យុបរទេសជាខេមរៈភាសានៅអំឡុងការឃោសនាបោះឆ្នោតដែលជាការបំបិទសិទ្ធិសេរីភាពនៃការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋរបាយការណ៍ដដែលនេះបានបន្ថែមឲ្យដឹងទៀតថា កាន់នោះស្ទើរតែគ្រប់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកចុះផ្សាយតែបុគ្គលសំខាន់ៗដែលជាប្រមុខរដ្ឋាភិបាលជាមួយគ្នានោះរដ្ឋាភិបាលក៏មានការបង្កើតច្បាប់ស្តីពីការគ្រប់គ្រងឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតបើយោងតាមរដ្ឋធម្មនុញ្ញមាត្រា 61បានចែងថាប្រជាពលរដ្ឋមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយសេរីភាពខាងការប្រជុំ អង្គការ Freedom House ថាបើទោះបីជាមានការចែងយ៉ាងនេះក្តីក៏ប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកម្ពុជាស្ថិតនៅក្រោមការគ្រប់គ្រងនិងក្រោមសម្ពាធឥទ្ធិពលនយោបាយនៅឡើយទូរទស្សន៍ចំនួន 15ផ្សាយផ្ទាល់និងផ្សាយបន្តត្រូវបានគ្រប់គ្រងដោយបុគ្គលជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជារបាយការណ៍បានបង្ហាញទៀតថានាពេលសប្តាហ៍នេះកាសែតនិងទស្សនាវដ្តីមានសេរីភាពច្រើនជាងប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀត ប៉ុន្តែចំណាប់អារម្មណ៍របស់អ្នកអាននិងប្រជាជនទូទៅពុំសូវមានការចាប់អារម្មណ៍ដោយប្រព័ន្ធផ្សព្វផ្សាយដោយសំឡេងនិងតាមប្រព័ន្ធអ៊ីនធឺណិតនោះទេ
Let the panicka strike to win at Sapor means on the peep neck numb upon subside, neck numb car mercury to third upon at Sapor mean, that man to rope not to light their arm and jet hair. Neck numb upon subside, much of noon bans tat neck round car that numbered upon Nanny Yoke by, ning yet that mean of night, that act for our straight peep neck upon subside and Sapor mean no mean comrade. Jemoy Kinney had part that ban looked long band behind hair. មានអ្នកសារព័ត៌មានជាច្រើនបានបានទទួលការបណ្តុះបណ្តាលលើជំនាញផ្នែកសារព័ត៌មានលោកប៉ាងួនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ ដើម្បីឲ្យមានការប្រែប្រួលនៅទូនីតិប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាលោកនឹងធ្វើការតស៊ូមតិដើម្បីឲ្យមានការកែតម្រង់នៅក្នុងថ្នាក់ជាតិនិងការអប់រំសាធារណជនការប្រតិបត្តិប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសារព័ត៌មានបែបសន្តិភាពឆ្នាំ2014បានបង្ហាញថាតាមរយៈការប្រមូលព័ត៌មាននិងការវិភាគសារព័ត៌មានគឺមាន 53%នៃសារព័ត៌មានដែលបានប្រមូលជាសារព័ត៌មានបែបសន្តិភាពនិងចំនួន3%ជាសារព័ត៌មានឯករាជ្យតាមរយៈការវិភាគបានបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយដែលជាបណ្ដាញសារព័ត៌មានបែបសន្តិភាពបានចុះផ្សាយនឹងការផលិតសារព័ត៌មានបែបផ្សេងមានការថយចុះបានមួយចំនួនបន្ទាប់ពីមានការចូលរួមជាមួយនឹងគម្រោង ในขณะนั้นปีปอนด์ปรัมซาปอร์มิเอนไบพังซามิจำนวน30%หนึ่งซาปอร์มิเอนไอกรีดมีจำนวนดับบุญเพียร้อยการสลายเชื้อบันบังไฮท้ามีนตายสถาบันจำนวนบุญปนน็อกได้จินตนาการสายปอร์มิเอนซ้อมแต่เพียบหรือมีนเพียบสกัดหรือไอกรีดจำปัวซาปอร์มิเอนจำนวนประมาณ30%ในแต่ทั่วก้าประกันยกเนื้อปอร์มิเอนไบพังซาปนท้ายกับบันบังโจเนื้อซ้อมแต่เพียบคลาคล้าในขณะปอร์มิเอนระบบปุกอดผ่องได้ យ៉ាងណាក៏ដោយអង្គការ Freedom House បានស្នើឲ្យក្រសួងព័ត៌មានត្រូវធ្វើការដោយមានភាពជិតស្និទ្ធជាមួយនឹងស្ថាប័នព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយដើម្បីធ្វើការឆ្លុះបញ្ចាំងពីប្រតិបត្តិសារព័ត៌មាននាពេលសប្តាហ៍នេះដើម្បីឲ្យប្រកាសថាការអនុវត្តសារព័ត៌មានមានភាពត្រឹមត្រូវគោរពក្រមសីលធម៌និងប្រកបដោយសន្តិភាពព្រមទាំងត្រួតពិនិត្យនឹងការសហការជាមួយស្ថាប័នពាក់ព័ន្ធនៅក្នុងការបង្ការច្បាប់ស្តីពីសិទ្ធិទទួលបានព័ត
nâng mân trái miền phiệp lùng yên tờ rốt nền nề cả nề dốt máy nà mùi lái. Hai trái bần châu nơi xa xoắn tờ phiệp tờ khăn ông ạ tập bọt bò miền nằm bầy châu rung cạch bần thói hăng xa nề khăn ông xong cùng. Bọn lạc gọc mai chương pram mờ nế, trái xa mặt tờ kịch thái chập bần chút một Campuchia vĩnh khăn ông rời dẹp bẹt đọc mối khải. Bọn bọn chân rùm chiếc chi tìm mê trái. ពលកកខ្មែរដែលឆ្លងដែនខុសច្បាប់ទៅស្វែងរកការងារធ្វើនៅប្រទេសថៃត្រូវបានសមត្ថកិច្ចថៃចាប់បញ្ជូនឲ្យមកប្រទេសកំណើតវិញតាមច្រកអន្តរជាតិប៉ោយប៉ែតចំនួនជាង គេហទំព័រសម្ដែងនៃប្រជាធិបតេយ្យ56,606 កាលពីពាក់កណ្ដាលឆ្នាំ2014រដ្ឋាភិបាលយោធាថៃរបស់លោកប្រយុទ្ធច័ន្ទអូចាក៏បានចាប់បញ្ជូនពលរដ្ឋខ្មែរឆ្លងដែនខុសច្បាប់ប្រមាណ30,000នាក់ឲ្យត្រឡប់មកស្រុកកំណើតវិញដើម្បីបំពេញឯកសារស្រុកច្បាប់ទើបអាចទៅបំពេញការងារនៅប្រទេសថៃជាថ្មីទៀតបានប្រជាជនក្រេខាងត្បូងរាប់ម៉ឺននាក់ទាមទារឲ្យលោកស្រីប៉ាក់ឃឿនហេចុះចេញពីដំណែងលោកអ្នកនាងជាទីមេត្រី ងារមកអែព័ត៌មានអន្តរជាតិពីគេហាត់ទំព័រថ្មីៗបានចុះផ្សាយដូចថានៅក្រុងសេអ៊ូលកាលពីថ្ងៃសៅរ៍ប្រជាជនកូរ៉េខាងត្បូងប្រមាណ30,000នាក់បានចុះបាតកម្មតាមដងផ្លូវទាមទារឲ្យប្រធានាធិបតីចុះពីអំណាចពួកគេរិះគន់លោកស្រីប៉ាក់ឃឿនហេថាចង់កែទម្រង់ការសិក្សាប្រវត្តិសាស្ត្រដើម្បីលើកដំកើងឪពុកលោកស្រីដែលធ្លាប់កាន់អំណាចជាប្រធានាធិបតី
ក្រុមបាតកោក៏បានរិះគន់ដែលថាប៉ាក់គឹនហេចង់ផ្ដោតអធិភាពដល់សហគ្រាសធំធំនៅក្នុងស្រុកបាតកោជាច្រើននាក់បាននាំគ្នាបិទមុខនិងលើកបដាចែងថាប៉ាក់គឹនហេចុះពីអំណាចបាតកម្មដ៏ធំនេះមានការចូលរួមពីក្រុមសហជីពការងារនិងគ្រូបង្រៀនរួមទាំងក្រុមអង្គការប្រជាកសិករផងដែរ ក្រុមបាតកោចាប់ប្រធានាធិបតីថាចង់កែទម្រង់សិភើសិក្សាអប់រំដើម្បីលើកដំកើងលោកប៉ាក់ជុងហ៊ីជាឪពុកគេហាត់តពាស់ថ្មីៗដដែលនេះបានលើកឡើងឲ្យដឹងទៀតថាលោកប៉ាក់ជុងហ៊ីធ្លាប់ដឹកនាំកូរ៉េខាងត្បូងពីឆ្នាំ1967រហូតដល់ត្រូវគេធ្វើឃាតនៅក្នុងឆ្នាំ1977ដោយឡែកគឺរដ្ឋាភិបាលជាអ្នកតែងតាំងគណៈកម្មការអប់រំនេះឡើង ក្រុមបាតកោក៏បន្តរដ្ឋាភិបាលដែរថាចង់បានទីផ្សារកសិកម្មឲ្យទូលាយជាងមុនដើម្បីងាយស្រួលបណ្ដេញមនុស្សចេញពីការងារនិងកាត់បន្ថយប្រាក់ចំណូលរបស់អ្នកធ្វើការដែលមានវ័យចំណាស់ក្នុងក្បួនបាតកម្មក្រុមអ្នកកាន់ពុទ្ធសាសនានិងគ្រិស្តសាសនា300នាក់បាននាំគ្នាដើរជួមមុខដើម្បីធានាសុវត្ថិភាពសន្តិសុខក្រុមបាតកោផ្សេងទៀតបាតកម្មម្សិលមិញជាបាតកម្មលើកទី2ប្រចាំប្រធានាធិបតី បាតកម្មលើកទី1បានប្រព្រឹត្តទៅការពីថ្ងៃទី14ខែវិច្ឆិកាមានមនុស្សចូលរួមចិត្ត60,000នាក់ឯណោះប៉ុន្តែកាលនោះមានការប៉ះទង្គិចជាមួយប៉ូលីសបានប្រើកំភ្លើងបាញ់ទឹកធ្វើឲ្យបាតកោម្នាក់សន្លប់លោកនេនជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកនេនដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្